بسم الله الرحمن الرحيم. بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله جتنا إلى يجد باب تبوك نجي أمبي كا كوبور هاي نن ركا نفعبون نن كا بجو صب نوني جنك علماء بان لك لان نو مسألة مطاب نيك بان يحا كا بجو حتى باب بجو نو يوم مكلا هاي لأ خنا نكا بجو نو كي يوم آي بجو صب បានយ៉ាងមិនខ្លះនៅក្នុងការណែនាំរបស់ច្បាប់សាសនាអ៊ីស្លាមចំណុចទី1គឺឧលមាបានលើកឡើងថាគុកុមវាការបញ្ចុះសពមានថាសពគុបុតនេះទាំងអ្នកមូស្លីមនិងមិនមែនអ្នកមូស្លីមគុកុមវាវ៉ាយិបគុបុតទាំងអស់ជាលក្ខណៈទូទៅក្នុងច្បាប់សាសនាអ៊ីស្លាមគឺតម្រូវឲ្យគុបុតទាំងអស់មានតែបញ្ចុះទាំងអស់ អត់ មាន ធ្វើ រូប ភាព ផ្សេង ទេ សូម្បី តែ មិន មែន ជា អ្នក មូស្លីម ក៏ ដោយ អញ្ចឹង ចំណុច នេះ គឺ ជា ការ ឯក ភាព គ្នា របស់ សាហាបា នាប៊ី យើង មូហាម៉ាឌុន ṣ-ṣallallāhu ʿalayhi wa sallam ដោយ យោង ទៅ លើ ផុស តាង ដែល នាប៊ី ṣ-ṣallallāhu ʿalayhi wa sallam នៅ ថ្ងៃ ដែល សង្គ្រាម នៅ បាដរ ក្រៅ ពី បណ្ដា សាហាបា នាប៊ី ដែល មាន គ្រោះ ថ្នាក់ គឺ ពួក មូស្រីគីន អារ៉ាប់ ដែល ជា អ្នក យើង ដឹង ហើយ ថា មូស្រីគីន អារ៉ាប់ ដែល ស្លាប់ នៅ ពេល នោះ 70 អ្នក ជាង ហើយនប៊ីបានបញ្ចុះទាំងអស់ប៉ុន្តែមិនសង្វេះយ៉ាងមិនមុចទឹកអីឲ្យទេមានន័យថាជាលក្ខណៈកប់កប់តែម្តងដោយសារលោកបានប្រើសាបិតរបស់លោកឲ្យអ្នកដែលទទួលមរណភាពពុកមូស្រីគីននៅពេលនោះគឺដាក់ចុះទៅក្នុងអណ្ដូងទាំងអស់អណ្ដូងខាលីបនៅពេលនោះរហូតដល់ពេលដែលបញ្ចុះបញ្ចូលទៅក្នុងអណ្ដូងអស់ហើយនេះនប៊ីយើងនៅឈរមាត់អណ្ដូងនោះនិយាយជាមួយនឹងសាកសពនៅតែម្តង មានន័យថាសពពុកមូស្រីគីននោះណាតែសត្វជាមេកន្ទ្រៀងកន្ទ្រៀងដូចក្នុងនោះដូចជាមានអបូជាហិលអ៊ីប្នូហ៊ីសាមមានអ៊ុតបាអ៊ីប្នូរ៉ាប៊ីអះហើយនឹងពោះមួយបកតសៃបាអ៊ីប្នូរ៉ាប៊ីអះហើយនឹងវ៉ាលីតអ៊ីប្នូអ៊ុតបាមានពោះមួយពីរនាក់ក៏ស្លាប់ជាមួយហើយកូនក៏ស្លាប់ជាមួយដែរបីនាក់ហ្នឹងអញ្ចឹងឥឡូវក៏រៀបរាប់តែសត្វជាអ្នកសំខាន់ដែលជាមេកន្ទ្រៀងកន្ទ្រៀងនៅពេលនោះ ជាងពេលនោះនប៊ីយើងមូហាម៉ាត់សាឡាមលោកបានធ្វើនៅមាត់អណ្ដូងខាលីបនឹងហើយបាននិយាយទៅកាន់និយាយទៅកាន់ខ្មោចទាំងអស់នោះដែលជាពពួកមូស្រីគីននោះហ្វាអិនណាកតវ៉ាយាដណាម៉ាវ៉ាដណារ៉ាប់ប៊ូណាហកកហ្វាហលវ៉ាយាតុមម៉ាវ៉ាដាគុំរ៉ាប់ប៊ូគុំហកកមានន័យថាឥឡូវនេះនប៊ីថាប្រសាសន៍របស់នប៊ីណាឥឡូវនេះពួកយើង គឺសំដៅទៅលើលោកហើយសាបាត់របស់លោកនេះគឺបានទទួលហើយនៅអ្វីដែលម្ចាស់របស់យើងបានសន្យាមានន័យថាម៉េចមានន័យថាអល់ឡោះសន្យាជួយឲ្យឈ្នះលើពពកមូស្រីគីនឹងយើងបានទទួលហើយតើពួកអ្នកឯងទាំងអស់គ្នានេះដែលស្លាប់នេះបានទទួលដោយអ្វីដែលយើងបានទទួលពីម្ចាស់របស់យើងហើយពួកអ្នកបានទទួលពីម្ចាស់របស់អ្នកពិតទេអញ្ចឹងភាសានេះនប៊ីចង់ស្ដីបន្ទោសជាការ រំលឹកក្នុងន័យស្ដីបន្ទោសថាឯងឃើញទេលទ្ធផលចុងក្រោយដែលប្រឆាំងនឹងអល់ឡោះជាម្ចាស់លទ្ធផលយ៉ាងម៉េចឥឡូវឯងបានទទួលដូចបំណងហ្នឹងតើការស្លាប់របស់អ្នកមូស្លីមគឺសូរកើតែការស្លាប់របស់អ្នកកាហ្វិរគឺនរកឥឡូវឯងបានដូចបំណងអញ្ចឹងពេលនឹងអ៊ុម៉ាត់បិនខតតបក៏នៅឈរបេះនឹងដែរពលឺសម្ដីរបស់នប៊ីសុលឡាមនិយាយដូចនេះគាត់បាននិយាយទៅកាន់នប៊ីសុលឡាមថាយ៉ារ៉ាស៊ូលឡោះអរ៉ាស៊ូលរបស់អល់
وهل يسمعون ها អំមាញ់មិញនេះរស់សុរសឡាមបាននិយាយជាមួយនឹងមយិតហើយដល់ងប់ទៅអស់នេះចុះឥឡូវនេះវាគ្រាន់តែជាបដិនដែលស្លាប់ទៅហើយវាគ្មានរស់មានពលឹងទេវាស្ដាប់ឮដែរយ៉ារស់សុលោះពុំបានជួសុះលៀមយ៉ាគូលុលឡោះអ៊ីសាវយ៉ាលអ៊ីនណាកាឡាទុស្មៅលម៉ោតហើយអល់ឡោះជាម្ចាស់ទ្រង់ថាអ្នកឯងមូហាម៉ាត់មិនអាចធ្វើឲ្យខ្មោចស្ដាប់បានទេមិនអាចធ្វើឲ្យមយិតនឹងឮបានទេហ្វកាឡារស់សុលឡោះសុលឡោះអ៊ីសាឡាម
ពេលនោះរ៉ាស៊ូលឡោះសាឡាមបានឆ្លើយប្រាប់អ៊ូម៉ាត់មានខតបវិញថា والذي نفس محمد بيده ما انتم باسمع لما اقول منهم والله انهم الان لا يعلمون ان الذي كنت اقول لهم لهو الحق وفي روايه انهم الان لا يسمعون غير انهم لا يستطيعون ان يردوا علي شيئا មានន័យថាខ្ញុំសូមស្បត់នឹងអល់ឡោះជាម្ចាស់តែសេចក្តីស្លាប់របស់មូហាម៉ាត់នេះស្ថិតនៅលើកណ្ដាប់ដៃរបស់អល់ឡោះជាម្ចាស់ហាអ្នកឯងទាំងអស់គ្នាសម្ដៅទៅលើអ្នកអ៊ូម៉ាត់វិញខតបសាវ័តរបស់គាត់ហ្នឹងបងឯងទាំងអស់គ្នានេះមិនមែនមានន័យថាអ្នកឯងស្ដាប់ឮច្បាស់ជាងមួយយិតដែលកំពុងតែស្លាប់នេះទេព្រោះឥឡូវនេះវាស្ដាប់ឮហើយហើយវាដឹងច្បាស់ណាស់អ្វីដែលខ្ញុំកំពុងនិយាយទៅកាន់វាគឺពិតហ្នឹងគឺវាស្ដាប់ឮទាំងអស់ចង់និយាយថាឥឡូវនេះអ៊ូម៉ាត់ឯងគិតថាវាស្លាប់នេះវាស្ដាប់ឲ្យលឺទេឬតាមពិតវាស្ដាប់ឮជាងឯងទៅទៀតឥឡូវនេះកំពុងពេលគាត់កំពុងនិយាយណាប៉ុន្តែវាឆ្លើយមិនចេញមកវិញមានន័យថាវាមិនអាចឆ្លើយតបមកវិញបានតែប៉ុណ្្នឹងទេព្រោះដោយសារនេះជាមូជីសាតដែលអល់ឡោះជាម្ចាស់ឲ្យនបីយើងមូហាម៉ាត់សាឡាមព្រោះពេលហ្នឹងគាត់តាដាស់គាត់បាននិយាយថាម៉េចគាត់ថាអះយ៉ាហ៊ូមុលឡោះឡាហូអតាអស្មាហ៊ុមកោលាហូតោបៀខនវតស្រីខនវនកម៉ាតានវហសរតានវណដាមានគាត់តាដាស់គាត់បានបញ្យលគាត់បានបញ្យលទៅលើហាឌីសនេះដែលប្រសាសន៍របស់នប៊ីគាត់ថាពេលនោះអល់ឡោះជាម្ចាស់ឲ្យពលឹងនឹងចូលទៅលើពួកមូស្រីគីននឹងវិញស្ដាប់ឮដោយនិយាយផ្ទាល់ជាមួយនឹងនប៊ីអញ្ចឹងតទល់ចង់ស្ដាប់អញ្ចឹងអគុយស្ដាប់ឮអញ្ចឹងប៉ុន្តែឆ្លើយមិនចេញទៅប៉ុណ្្នឹងទេហើយនប៊ីបាននិយាយនេះក្នុងន័យជាការប្រមាថទៅលើអ្នកដែលប្រឆាំងនឹងអល់ឡោះជាម្ចាស់មាក់ងាយហើយវាគ្មានអីក្រៅពីការសោកស្ដាយនិងមានវិបរិសេរីតែប៉ុណ្្នឹងទេអញ្ចឹងចំណុចនេះហើយដែលអ៊ុលម៉ាបានពន្យល់ប្រាប់ថាអ្វីដែលដកស្រង់មកសម្រាប់ចំណុចនេះក្នុងដលិលហាឌីសនេះគឺសូម្បីតែកាហ្វីរក៏ហុគមឲ្យគាត់ដែរមិនតែអ្នកមូស្លីមទេអ្នកមូស្លីមហុគមវាយឹបត្រូវកុហរហើយប៉ុន្តែបើសិនជាកាហ្វីរអ្នកដែលមិនអ៊ីស្លាមហើយគេបកុលមកឲ្យអ្នកអ៊ីស្លាមទៅធ្វើម៉េចត្រូវតែប្រវត្តិมันអាចធ្វើរូបភាពផ្សេងបានទេប៉ុន្តែมันអាចសម្រេចយ៉ាងมันអាចមុខឲ្យទេมันមិនមុខទៅឲ្យទេប៉ុន្តែប្រវត្តិមានន័យថាអាចគេហៅថាដើម្បីជៀសវាងក្លិនជៀសវាងអីគឺត្រូវតែបញ្ចុះក្នុងដីដើម្បីកុំឲ្យផ្សាយពីក្លិនឬក៏សัตว์អីមកស៊ីមកអីវាជារូបភាពมันល្អទេព្រោះមនុស្សជាតិជារឿងជំនឿជារឿងផ្សេងប៉ុន្តែរូបភាពនៃមនុស្សជាតិគឺត្រូវតែយកចិត្តទុកដាក់ទៅយកចិត្តទុកដាក់វិញហ្នឹងតែនេះជាដលលដែលបង្ហាញថាសូម្បីតែមិនមែនអ្នកមូស្លីមហុគមវាក៏ត្រូវតែអាចកប់បានដែរប៉ុន្តែមិនមែនសម្រាប់យ៉ាងហើយនឹងមួយទឹករូបភាពជាអ្នកធ្វើតាមអ៊ីស្លាមនោះទេ